ទី3គឺសំណួររបស់ឧបាសិកាឆេងសំណាងសាកសួរថាតើការប្រើប្រាស់របស់បច្ចេកវិទ្យាទំនើបដូចជាទូរស័ព្ទកុំព្យូទ័រជាដើមសាកសួរច្រើនទៀតបើថាវត្ថុទំនើបទំនើបផ្សេងផ្សេងហ្នឹងមានទូរស័ព្ទកុំព្យូទ័រវិទ្យុមញ៉េអីជាដើមហ្នឹងតើមានទោសដែរឬទេសម្រាប់បព្វជិតខ្ញុំកណាអាត្មាពិបាកឆ្លើយណាស់ខ្ញុំឥឡូវអាត្មាសួរទៅវិញថាដូចជាការផ្សាយធរតាមពុទ្ធសាសនាហ្នឹងអាត្មាប្រើកំពុងប្រើអីឥឡូវនេះហើយខ្ញុំកំពុងស្ដាប់អីអាហ្នឹងប្រព័ន្ធទំនើបហើយណាសំឡេងអាត្មាមិនមែនចេញពីមាត់ឬទៅដល់ញាតិញោមនឹងតែម្ដងទេហើយឥឡូវនេះក៏មិនមែននិយាយដាក់មេក្រូធម្មតាណាអាត្មាកំពុងទៅប្រើកុំព្យូទ័រប្រើប្រព័ន្ធអ៊ីនធឺណិតហើយជាប់ Sky ចូលទៅវិទ្យុហើយផ្សាយចេញវិទ្យុបានទៅដល់ញាតិញោមនោះហើយញោមថាមកមើលអាត្មាគួរប្រើអត់មើលប្រើដើម្បីធ្វើអញ្ចឹងណាដើម្បីផ្សាយធ្វើអញ្ចឹងណាហើយញាតិញោមច្រើនទៀតដែរបញ្ហាប្រើ YouTube ឬក៏ប្រើ Facebook ឬក៏ Page អីជាដើមហ្នឹងក៏ចេះតែសួរមកជាញឹកញាប់ថាតើប្រសងគួរប្រើឬអត់បើបច្ចិត្រនឹងគួរប្រើឬអត់តាមពិតនៅក្នុងវិន័យព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បញ្ញត្តិនោះគ្មានការហាមប្រាមអីទេព្រោះសម័យនោះវាអត់តានមានអាត្មាឥឡូវនេះមកដល់អាមេរិកហ្នឹងហើយចេញពី state មួយទៅ state មួយហ្នឹងមានតែហោះខ្លួនឯងណាជិះយន្តហោះហើយយន្តហោះរបស់ទំនើបឯរបស់បុរាណមានតែទេសគោឯណាជិះយន្តហោះឯណោះរបស់ទំនើបឯអាត្មាគួជីអត់បើមិនគួជីជីអីបើមិនមែនជារបស់ទំនើបមកតាមទឹកក៏ជីកប៉ាល់ដែរកប៉ាល់ស្អីមិនក្បូនណាកប៉ាល់ប្រើម៉ាស៊ីនណាសើរបស់ទំនើបទាំងអស់ឡានម៉ូតូឯនេះសុទ្ធតែជារបស់ទំនើបទាំងអស់ឥឡូវសរុបសេចក្តីបន្តិចមុនណាញោមរបស់របរហ្នឹងវាគ្មានដឹងខ្យល់អីទេរបស់របរហ្នឹងទំនើបប៉ុណ្ណាក៏ដោយវាអត់មានជាហេតុជាទីតាំងនៃបាបឬក៏បុណ្យច្បាស់លាស់ទេគឺបុណ្យឬបាបទោសឬក៏គុណសម្បត្តិហ្នឹងវានៅក្នុងផ្លូវចិត្តយើងដដែលសំខាន់គឺយើងវង្វេងឬអត់ទេហើយរបស់ទាំងអស់ហ្នឹងទោះបីវាទំនើបប៉ុណ្ណាក៏ដោយវាត្រឹមតែជាអារម្មណ៍ប៉ុណ្ណោះទេនៅតែប្រើភ្នែកតិចចំពោះដាតកាយចិត្តដើម្បីប្រើប្រាស់វាតែប៉ុណ្ណឹងសម័យព្រះក៏មានបណ្ឌមានរបស់ផ្សេងដែលគេចាត់ទុកថារបស់ល្អសម័យព្រះអង្គគង់នៅនោះគេយករបស់ផ្សេងផ្សេងប៉ុន្តែដែលវាចូលទៅតាមអាយតនៈ6ហ្នឹងតាមទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារអណ្តាតទ្វារកាយទ្វារចិត្តហ្នឹងហើយចិត្តជាអ្នកកំណត់ដឹងទៅទៅគួរធ្វើចិត្តយ៉ាងណារាល់ពេលដែលបានដឹងតាមភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនោះម្យ៉ាងទៀតមនុស្សអាក្រក់ឬល្អមិនមែនតែដោយសារអារម្មណ៍មួយមុខនឹងទេគឺដោយសារការធ្វើទុកក្នុងចិត្តនឹងមានគោលដៅរបស់ខ្លួនឯងហើយមិនបានន័យថាសម័យព្រះគ្មានទូរស័ព្ទប្រើគ្មានវិទ្យុប្រើគ្មាន Facebook គ្មាន Page គ្មានអីហ្នឹងមនុស្សទុកកាន់ឋានសួគ៌ទាំងអស់មនុស្សល្អទាំងអស់មិនមែនទេមនុស្សត្រូវទោសមកកកោកមនុស្សអាក្រក់មកកកោកធ្លាក់នរកមកសន្ធឹកទេវតាធ្លាក់នរកហ្នឹងមានដោយប្រើកុំជ្រើឲ្យណាអត់ទេចេញចាយនេះធ្លាក់នរកដែរហ្នឹងដោយប្រើទូរស័ព្ទកោកាលិកៈអីនេះធ្លាក់នរក
តាមពុតគ្រប់របស់ទាំងអស់ជារូបសម្លេងក្លិនរូបផលថាពៈនឹងវាមិនខុសពីធម្មជាតិផ្សេងផ្សេងទេយើងធ្វើដំណើរកាត់សមុទ្រកាត់ស្ទឹងកាត់រលករបស់របរទាំងអស់នឹងវាដូចជាខ្យល់អញ្ចឹងប៉ុន្តែពេលយើងចេះកេងចំណេញយកកម្លាំងខ្យល់យកមកប្រើខ្យល់នឹងវានឹងជួយបន្ធូរកម្លាំងរបស់យើងបើទឹកវានឹងស្ងប់ស្ងៀមនឹងវាត្រូវតែយើងអំយើងចាវប៉ុន្តែបើសិនណាមានខ្យល់ហើយយើងចេះអបចង្កូតឲ្យល្អប្រើកម្លាំងខ្យល់នឹងរុញកដោងទូករបស់យើងទៅយើងគ្រាន់តែកាច់ចង្កូតទៅបានលឿនហើយមិនបាច់ប្រឹងទេបាច់ប្រឹងអំប្រមាណនេះគឺថាបានទៅធូរចឹងណាអាត្មាធ្លាប់ពីក្មេងបងឆ្លាប់ពីក្មេងឆ្លាប់បើកដោងបើកដោងចេះខ្លះដែរគឺបានតែធ្លាក់ខ្យល់មកហ្នឹងគឺបើកប្រឆិតប្រឆិតខ្យល់ហើយបើកដោងទៅកាច់ទៅជាកោតទៅទៅយ៉ាងណាមិញសម្ភារៈទាំងអស់នេះដូចជាខ្យល់ដែរបើយើងចេះប្រើកម្លាំងរបស់វាដើម្បីជួយកិច្ចការងារយើងវានឹងធូរធូរយ៉ាងម៉េចទីហោថាបើអាត្មាដើរទៅសំដែងព្រះធម៌ទៅតម្រុំទៅដល់មកកន្លែងកន្លែងនឹងយូរទេហោថាពីខេត្តមួយទៅខេត្តមួយចុះឥឡូវបើដើរវិញប្រហែលថ្ងៃទៅដល់ចុះបើជិះឡានវានឹងកាត់បន្ថយពេលវេលាឃើញទេហើយទៅក៏សំដែងមកកន្លែងហ្នឹងកន្លែងខ្លះក៏មានគ្នាតិចទៅកន្លែងខ្លះក៏មានគ្នាច្រើនរាប់រយអ្នករាប់ពាន់អ្នកអីចឹងដែរប៉ុន្តែបើស្មាតផ្សាយតាមវិសុអញ្ចឹងมันតិចប្រហែលទេហើយវិសុមានការផ្ទាល់ភ្ជាប់ជាមួយអ៊ីនធឺណិតអីទៀតទៅប្រទេសក្រៅអីហ្នឹងក៏អាចស្ដាប់បានណានឹងដូចជាការពឹងកម្លាំងខ្យល់ប្រើអញ្ចឹងហើយដូចញាតិញោមខ្លះក៏ឃើញទៅវាមកចំណុចកន្លែងលោកប្រើទៅវាមានការលើសលោះមិនសង្រួមអីហ្នឹងវាជារឿងធម្មតាញោមរឿងកិលេសរបស់សត្វលោកហ្នឹងវាអញ្ចឹងទោះបីជាមិនមានរបស់នឹងហ្នឹងក៏នៅតែមានលោកខូចចឹងទៅដូចទុំហើយទៀវអីចឹងកាលនោះមានតន់មានដេញទូរស័ព្ទអីក៏នៅតែទុសឹកក្បែរតបោកដែរនៅវារមិច្ចហ្នឹងវានៅលើមនុស្សនៅលើមនុស្សហ្នឹងណាហ្នឹងហើយចឹងរបស់នឹងដូចជាខ្យល់ចឹងបើសិនជាយើងអត់ចេះការជាកោតឲ្យត្រង់ទេទូកវាវិលចុះឡើងក៏លោកវៃក្លាប់ពិសាទឹកកដោងហ្នឹងវាអបមិនស្រួលខ្យល់មកវៃក្លាប់ទៅហ្មងយ៉ាងណាមិញសម្ភារៈនឹងដូចគ្នាអញ្ចឹងកណ្ណាយើងពុលកណ្ណាយើងប្រើមិនល្អវាគ្រោះថ្នាក់ដោយសារតែរបស់នឹងដែរដូចតែគ្នាទេសម្រាប់យើងដូចគ្នានឹងចឹងហើយដូចជាញាតិញោមសួរពាក់ព័ន្ធនឹងវិខសាមណេរប្រើប្រាស់ Facebook ឬក៏អីអីហ្នឹងយ៉ាងម៉េចដែរថាយ៉ាងម៉េចដែរហ្នឹងវាអាស្រ័យលើការប្រើហើយហើយគួរប្រើអត់គួរប្រើអត់ណាអាត្មាក៏ពិបាកឆ្លើយនេះញាតិញោមចឹងបានថាថាគួរប្រើមិនគួរប្រើមើលរបស់អាត្មាមើលតើគួរឲ្យអាត្មាដាក់ទៀតអត់តើក្នុង Facebook អាត្មានឹងមានអីប៉ុន្តែមកអាមេរិកលើកនេះមានញាតិញោមចង់បាតកម្មអាត្មាចង់បាតកម្មចង់ភ័យដែរដបងគិតលើកគ្នាទៅបាតកម្មលោកគ្រូម្ដងមិនបានធ្វើចឹងគាត់ឧស្សាហ៍និយាយទេភ័យអញ្ចឹងបាតកម្មរឿងអីបាតកម្មរឿងអាត្មាបិទ account Facebook ខ្លួនឯងហើយដូរឈ្មោះចោល unfriend ចោលអស់សុំទោសផងចំពោះអ្នកដែលធ្លាប់ឃើញហ្នឹងទទួល confirm friend ហ្នឹងប្រហែលជា 5,000 អ្នកទៅទទួលបានប៉ណ្ណឹងឯងហើយក៏ឲ្យគេជួយ unfriend ចេញទៅហើយដូរឈ្មោះ lock ខ្លួនឯងចេញណាលែងប្រើ
ញាតិញោមគាត់ថាអ្មេចក៏ឈប់ប្រើកូនគាត់មិនដែលចេះស្ដាប់ធម៌ហើយក៏មិនសូវចេះភាសាខ្មែរបានដេញស្ដាប់ធម៌លោកគ្រូហ្នឹងឯងបានចេះធម៌ផងចេះខ្មែរផងឥឡូវម៉េចក៏បាត់ចោលអញ្ចឹងហ្នឹងហើយអញ្ចឹងមានន័យថាមានអ្នកត្រូវការច្រើនបានប្រយោជន៍ច្រើនដែរមិនគ្រាន់ថានៅក្នុង timeline ហ្នឹងចេះតែមានអ្នកលៀងចូលរូបមិនសូវល្អខ្លះបានអាត្មាឈប់ប្រើហ្នឹងប៉ុន្តែនៅសល់ផេកមួយអាត្មាបង្កើតខ្លួនឯងគឺឈ្មោះអាត្មាដដែលហើយញាតិញោមចង់ឃើញផេកហ្នឹងគឺចូលទៅលើ home របស់ញាតិញោមមានពាក្យថា home ហ្នឹងហើយនៅខាងឆ្វេងដៃមានពាក្យថា like page ហើយ search ឈ្មោះអាត្មាទៅ SANSOCHEA ហ្នឹងសន្តិជាតដែលហ្នឹងហើយឃើញរូបនៅលើ profile អាត្មាគឺរូបថតនៅក្នុងរង្វង់ហើយផ្ទាំង background ពីក្រោយគឺរូបចេតិយថ្ងៃវិសាខបូជាព្រោះមានឈ្មោះអាត្មាច្រើនមិនដឹងថាអ្នកណាបង្កើតខ្លះទេខ្លះដាក់លោកគ្រូសន្តិជាអញ្ចឹងទៅមិនដឹងថាខាងណាអ្នកបង្កើតទេប៉ុន្តែអ្វីដែលផ្ទាល់ខ្លួនរបស់អាត្មាហ្នឹងគឺរូប profile ក្នុងរង្វង់ហើយខាងក្រោយរូបបទុមចេតិយក្នុងថ្ងៃវិសាខបូជាព្រោះហើយឃើញអញ្ចឹងទៅនៅជួរបន្ទាត់ខាងលើចុចពាក្យ like មួយទៅរាល់ពេលដែលអាត្មា upload ស្អីចូលទៅហ្នឹងវានឹង load ឲ្យញាតិញោមឃើញនឹងអញ្ចឹងហើយចង់ដឹងថាតើវិខសាមណេរគួរប្រើឬអត់ញាតិញោមមើលតាមនឹងមើលហើយជួយនិយាយមើលតើគួរប្រើអត់ព្រោះអាត្មាធ្វើហ្នឹងដោយយល់ឃើញប្រយោជន៍យល់ឃើញប្រយោជន៍ថាដូចជាក្មេងៗភ័ក្រច្រើនអីហ្នឹងគ្នាមានពេលឯណាមកវត្តមកអង្គុយស្ដាប់ធម៌នោះគ្នាចប់សិក្សារៀនសូត្រចប់បំពេញកិច្ចការងារហើយបើមាននៅក្នុងរបស់ទាំងអស់ហ្នឹងជាជាងការប្រើរបស់ដែលអត់ប្រយោជន៍ហ្នឹងក្រែងលោវាមានឧបនិស្ស័យលពឹសដៃអីចាក់មើលបន្តិចទៅក៏វាបានឧបនិស្ស័យធម៌ខ្លះដែរគិតអញ្ចឹងហើយអាត្មាមើលក្នុងទិន្នន័យមកផុសរូបវីដេអូមួយមួយបកស្រាយបញ្ហាហ្នឹងយ៉ាងហោចក៏មានត្រឹម15,000អ្នកទៅ3-40,000 50,000ក៏មានដែរដែលបានទស្សនាបានស្ដាប់នៅថ្មីត្បិតតែគេមិនបានចុច like ចុច share អីមិនបានមើលច្រើនឃើញទិន្នន័យនៃអ្នកមើលច្រើនហើយក្នុងវីដេអូមួយមួយហ្នឹងក៏ឃើញជួយ like ជួយ share បាន200-300អីទៀតចឹងនឹងហើយតែមិនឆ្លើយថាគួរឬមិនគួរទេញាតិញោមមើលតាមនឹងមើលតើគួរឬមិនគួរអញ្ចឹងណាហើយវាមានប្រយោជន៍អីសម្រាប់អាត្មាព្រោះផ្សាយទៅឲ្យក្រាន់តែឲ្យញាតិមិត្តបងប្អូនយើងមើលប៉ុណ្្នឹងឯងហើយក៏ដូចជាគ្មានដាក់ស្អីក្រៅពីពាក្យជាសុភាសិតហើយនិងពាក្យជាធម៌អាននឹងផងនឹងហើយក៏បានផ្ញើទៅសាមណមិត្តយើងផងដែលយើងប្រើរបស់នឹងភ្នែកពុទ្ធបរិស័ទនឹងគឺចាំតែមើលយើងនឹងឯងព្រោះយើងដូចជាតឡាចនៅក្នុងបន្លាឬសីអញ្ចឹងខ្ចូលតែបន្តិចមកបន្លាវិច្ឆៈអញ្ចឹងមិនថាការដាក់រូបដាក់អីខមមិនឬក៏ share ស្អីស្អីនឹងយើងពិនិត្យវិច័យផងរូបភាពតខ្លួនយើងហ្នឹងក៏អញ្ចឹងដែរជាងការយើងថតមិនសមរម្យទៅងូតទឹកឈូលើកដៃលើកជើងអីអញ្ចឹងដល់ដាក់ទៅគេឃើញយើងដូចជាក្មេងអ្នកស្រុកអញ្ចឹងហ្នឹងក៏ជាទោសកំហុសពិតរបស់យើងពីព្រោះយើងមិនមែនដូចក្មេងធម្មតានោះទេហ្នឹងហើយអញ្ចឹងយើងមានតម្លៃឬអត់ក៏នៅទៅលើខ្លួនយើងដល់ដែរហើយចំពោះ
ការមានទោសមិនមានទោសនោះព្រះអង្គសំដែងតែធัวពាក់ព័ន្ធជាមួយនឹងភ្នែកតិចរបស់អណ្ដាតកាយហ្នឹងគឺថាវាចប់រឿងហ្មងចប់រឿងហ្មងវាមិនចាំបាច់ទៅឥឡូវលោកប្រើនេះឥឡូវលោកប្រើនោះអីរឿងហ្នឹងវាជារឿងគេចេះតែបង្កើតទៅឧបករណ៍អីអញ្ចឹងប៉ុន្តែសំខាន់នៅពេលដែលយើងប្រើនោះព្រះសម្មាសម្ពុទ្ធសំដែងតែតាមខ្សែហ្នឹងគឺត្រូវចប់អស់ហើយក្នុងជីវិតត្រូវធ្វើយ៉ាងណាឬក្នុងវសោតមួយសំដែងពីអាយតនៈនោះព្រះអង្គសំដែងថាណែភិក្ខុទាំងឡាយភ្នែកតិចរបស់អណ្ដាតកាយចិត្តនេះណាជាភ្លើងបើអ្នកមានភ្នែកហើយអ្នកទុកមើលតែរបស់ណាដែលនាំឲ្យកើតកិលេសការាគៈទោសៈមោហៈណាបើកភ្នែកមកអ្នកប្រាថ្នាចង់បានរូបចេះរូបចោះចង់ឃើញតែរបស់ណាដែលកើតកិលេសឬក៏ឃើញហើយក៏កើតខឹងមួមងក្នុងចិត្តអញ្ចឹងណាអ្នកដុតដែកឲ្យក្តៅឲ្យរុកភ្នែកនឹងឲ្យវាខ្វាក់ទៅពីព្រោះអីពីខពីព្រោះថាអឺការដែលអ្នកធ្វើយ៉ាងនេះអ្នកគ្រាន់តែចុកចាប់វេទនាចិត្តស្លាប់ឬក៏ស្លាប់ប៉ុន្តែអាការឈឺចាប់នឹងមិនជាហេតុឲ្យអ្នកទៅកតិពីទេគឺនរោឬក៏ដេរិឆានក៏ប៉ុន្តែចិត្តអាក្រក់ដែលព្រោះកើតព្រោះការឃើញនោះកើតទៅជាស្រឡាញ់ទៅជាស្អប់ទៅជាច្នែនទៅជានិន្ទាព្រោះការឃើញហ្នឹងអាចិត្តអាក្រក់ទាំងអស់ហ្នឹងនឹងអ្នកនឹងនាំអ្នកទៅកតិពីបើមិននរោគឺដេរិឆានតិចក៏អញ្ចឹងដែរបើអ្នកមានតិចផ្នែកចង់ស្ដាប់តែរបស់ណាដែលកើតនៅកិលេសកើតតណ្ហាឬក៏ថាលឺរបស់ណាហើយកើតតិតោសៈកើតតែកំហឹងគំនុំគំគួនព្រោះតែតិចហ្នឹងធ្វើឲ្យចិត្តហ្នឹងសៅមងដោយធัวមិនល្អគឺកិលេសហ្នឹងអ្នកដុតកង្វាឲ្យវាក្តៅឲ្យខ្វាតិចឲ្យវាខូចទៅអញ្ចឹងពីព្រោះអាការឈឺហ្នឹងមិនមែនជាហេតុឲ្យធ្លាក់នរោគទេក៏ប៉ុន្តែកិលេសដែលកើតតាមការស្ដាប់នោះដែលជាបច្ច័យឲ្យអ្នកទៅកតិពីបើមិននរោគគឺដេរិឆានឃើញណាតាមចមោះក៏អញ្ចឹងតាមម្ដាតដែលដឹងរសជាតិនោះក៏អញ្ចឹងតាមកាយក៏អញ្ចឹងដែរបើអ្នកមានកាយហើយអ្នកធ្វើឲ្យខ្លួនឯងនឹងប៉ះពាល់នៅរបស់ណាហើយកើតរាគៈទោសៈមោហៈតាមផ្លូវកាយដេកនឹងក៏ជាពាក់ជាមួយនឹងក្រែជាមួយនឹងអីហ្នឹងអាហ្នឹងអ្នកដុតក្រែដែកឲ្យក្តៅឲ្យឡើងដេកពីលើតែមកទៅឲ្យខូចសាច់នឹងអស់ទៅកុំឲ្យវាស្រួលតទៅទៀតកុំឲ្យវាកើតកិលេសព្រោះតែកាយនឹងតទៅទៀតផ្លូវចិត្តក៏អញ្ចឹងផ្លូវចិត្តនឹងបើថាអ្នកដឹងខ្លួនមកគិតតែគំនុំគុំគួនអាឃាតព្យាបាទឬក៏កើតប្រាថ្នាលោភលន់នៅក្នុងចិត្តសន្តាននឹងមិនចេះស្រាក់ស្រន់អន់ទេដេកលក់ទៅមកណាកុំងើបលក់ធ្លាក់ទៅក្នុងប្រវាំងឈឹងអញ្ចឹងទៅពីព្រោះអារឿងមិនបានការបំផុតរបស់សត្វលោកយើងគឺដេកលក់ហ្នឹងអត់មានបានប្រយោជន៍អីព្រោះអត់បានសម្រេចកិច្ចការងារអីទេប៉ុន្តែយ៉ាងណាក៏វាមិនកើតបាបដែរតែបើអ្នកដឹងខ្លួនមកគិតតែរឿងអាក្រក់ល្មោបលោបលន់ច្នៃនិន្ទាអាឃាតព្យាបាទតាមផ្លូវចិត្តនឹងដេកលក់ឈឹងហ្នឹងកុំមើលនឹងអញ្ចឹងប៉ុន្តែយើងសិក្សាមកវិញថាសួរថារបស់ទំនើបឬមិនទំនើបទាំងអស់ហ្នឹងសួរថាវាចូលមកដល់ផ្លូវចិត្តយើងតាមណាសម័យទំនើបនេះក៏ដោយវាចូលមកដល់ផ្លូវចិត្តយើងតាមណាតាមភ្នែកតាមទេជាតាមចមោះតាមដាក់តាមកាយតាមចិត្តគេថាប៉ុណ្ណឹងវាមានអីអញ្ចឹងបានជានៅក្នុងគាថាមួយដែលនាងនាគមានអវិការកូនស្រីរបស់ឯកបតនិករាជនោះសួរពីខោសួរកំឡោះកំឡោះច្រៀងសួរពីកំឡោះកំឡោះហ្នឹងដណាដោះអ្នកណាដោះស្រាយបញ្ហារួចនឹងយកធ្វើប្តីគ្មានពីណាដោះរួចរាប់សិបឆ្នាំមកហើយបានបរោះម្នាក់គិតថាទៅច្រៀងដោះដែរដើមមកជួបព្រះសម្មាសម្ពុទ្ធទៅបានត្រាស់
ព្រះអង្គថាមនាមមាណពអ្នកទុណាដឹងរឿងសពគ្រប់ព្រះអង្គថាអ្នកឯងទៅច្រៀងហ្នឹងមិនជាប់ទេមិនត្រូវទេមកតថាគតជួយបង្រៀនទៅដល់នាងប្រកាសជាច្រៀងសួរថាកឹងសអធិបតីរាជាតើបុគ្គលដូចម្ដេចដែលឈ្មោះថាពរាជាធំណាចឹងអ្នកត្រូវឆ្លើយថាកឹងសុឆាត់ទ្វារាធិបតីរាជាបុគ្គលដែលជាពរាជាធំពិតប្រាកដនោះមិនមែនអ្នកមានកងទ័ពមិនមែនអ្នកមានទាហានមានអំណាចនោះទេគឺបុគ្គលដែលអាចគ្រប់គ្រងទ្វារ6បានគឺទ្វារភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនេះនៅពេលឃើញមិនញាប់ញ័រឬមិនញាប់ញ័រជាដើមរហូតដល់ផ្លូវចិត្តចឹងណាការគ្រប់គ្រងបានដោយសតិនិងសម្បជញ្ញៈយ៉ាងនេះបុគ្គលនោះឈ្មោះថាជាអធិបតីបុគ្គលនោះឈ្មោះថាជាបុគ្គលធំអស្ចារ្យនៅក្នុងនគរកាយនេះសោយរាជក្នុងនគរកាយនេះរបស់ព្រះបាទចិត្តរាជនេះឯងមិនមែនសម្ដៅដល់ស្ដេចមានកងទ័ពច្រើននោះទេអញ្ចឹងទោះបីរាជរបស់ទំនើបដល់កំពូលទៅដល់អប៉ូឡូទៅដល់ឋានប្រច័ណ្ឌនេះណាទៅដល់ឋានប្រច័ណ្ឌក៏យកភ្នែកទៅមើលអស់សំឡេងមកជាទឹកក៏យកទៅជាទៅស្ដាប់អញ្ចឹងការគ្រប់គ្រងភ្នែកទៅជាចំហអណ្ដាតកាយចិត្តនឹងចប់ទៅហ្មងមានសតិស្មារតីក្នុងការមើលនឹងចប់ទៅហ្មងអ្នកឯងចង់បង្កើតស្អីអ្នកឯងចង់និមិត្តរូបអីកាលណាបើគ្រប់គ្រងចិត្តបានហើយរបស់ទាំងអស់នោះវានៅតែជារបស់ខាងក្រៅអញ្ចឹងសរុបសេចក្តីមកវិញគ្រប់របស់ទាំងអស់មិននំកិលេសដោយត្រង់ចូលក្នុងចិត្តរបស់យើងទេសំខាន់តើយើងធ្វើទុកក្នុងចិត្ត